បាទខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជីលោកតានិងប្រិមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងស៊ីមស៊ីតាមសង្គមYouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានព័ត៌មានមួយដែលមានចំណងជើងថាលើកមុនល្បីថាពេជ្រសូលីកាឡើងគីឡូបែរជាពេលនេះឃើញថាស្គមស្អាត មុននឹងចូលដល់ក្រុមសារនេះអត្ថបទព័ត៌មានសំពុកម៉ែបងប្អូនជួយចុចសubscribe ដើម្បីទទួលបានព័ត៌មានថ្មីៗកាលពីពេលថ្មីៗនេះមានរឿងរ៉ាវដ៏ភ្ញាក់ផ្អើលមួយក្រោយពីទទួលដំណឹងមកថាតារាចម្រៀងស្រីដ៏ល្បីពេជ្រសូលីកាទទួលបានចំណងដៃថ្មីដោយកំពុងពពោះកូនក្នុងទីដំបូង ក្រុមតែបានដឹងបែបនេះភ្លាមមានហ្វ្រេនជាច្រើនបានសម្ដែងការចូលរួមអបអរសាទរនិងចង់ឃើញមុខមាត់កូនរបស់ពេជ្រសូលីកាគ្រប់គ្រប់គ្នាហើយជឿជាក់ថាប្រកបជាខ្ជូតមិនចាញ់អ្នកម៉ាក់នោះទេយ៉ាងណាមិញកាលពីប្រមាណថ្ងៃមុនល្បីថាតារាចម្រៀងស្រីពេជ្រសូលីកាកំពុងឡើងគីឡូជាងមុនស្របពេលដែល កំពុងពពោះកូនដំបងផងនោះគីឡូរបស់នាងហាក់ជាឡើងជាងមុនបើមើលទៅតាមរូបភាពរបស់នាងតែទោះបីនាងឡើងគីឡូក៏ពិតមែនតែសម្រស់របស់នាងនៅតែមានភាពស្រស់ស្អាតនិងមានការតុបតែងបែបឈុតដដែលមិនតែប៉ុណ្ណោះ នាងមានអនាគតស្វាមីចាំជួយមើលថែនាងដែលកំពុងតែពពុះផងនោះដោយយើងបានឃើញសកម្មភាពអ្នកទាំងពីរជាច្រើនមើលហើយពិតជាមានភាពផ្អែមល្ហែមខ្លាំងណាស់អ្វីដែលគួរឲ្យកត់សម្គាល់នោះកាលពីប្រមាណថ្ងៃមុនមិនឃើញនាងមានសាច់មានឈាមជាងមុនតែបើមើលតាមរូបភាពរបស់នាងទើបតែបង្ហោះ មើលទៅនាងហាក់ជាស្រកគីឡូជាងមុនបើចំពោះសម្រស់របស់នាងវិញនៅតែក្មេងស្អាតដដែលបាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះមានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា